សួស្តីអ្នកទាំងអស់គ្នាខ្ញុំមានឈ្មោះថាអៀងសេងម៉ាត់ត្បូងឡើយខ្ញុំគឺជា internship នៅខាងក្រុមហ៊ុនហើយខ្ញុំបានមក internship នៅខាងក្រុមហ៊ុនដែលមានរយៈពេលកំណត់គឺ6ខែបន្ទាប់មកដល់ខែទី5ខ្ញុំក៏ទទួលបានដំណឹងមួយថាខាងក្រុមហ៊ុនគេបានរើផ្នែក position ថ្មីមួយដែលមានឈ្មោះថា management trainee សម្រាប់ fresh graduate student បន្ទាប់មកខ្ញុំក៏បានដាក់ CV ដល់ថ្ងៃមួយខ្ញុំក៏ទទួលបានដំណឹងថាខ្ញុំបានផាសនៅក្នុង position ហ្នឹងហើយហើយខ្ញុំពិតជាមានមោទនភាពមែនតើដល់ខ្លួនឯងព្រោះតែជាសិស្សម្នាក់បន្ទាប់មកក៏ទទួលបានការងារមួយដ៏ល្អនៅក្នុងក្រុមហ៊ុន International មួយដែលមានឈ្មោះថា Cement NC មនុស្សគ្រប់គ្នាមានរឿងរ៉ាវផ្ទាល់ខ្លួនដែលជាមោទនភាពឬរៀងខ្លួនមិនថារឿងនោះវាជារឿងតូចឬក៏ជារឿងធំនោះទេតែវាជាអ្វីដែលយើងអាចសម្រេចបាននៅគោលដៅរបស់យើងចូលរួមចែករំលែកនៅរឿងរ៉ាវមោទនភាពរបស់អ្នកជាមួយនឹងសំងអូតមានឱកាសឈ្នះរង្វាន់យ៉ាងច្រើនសម្រាប់អ្នកដែលផុសវីដេអូមានឱកាសឈ្នះរង្វាន់ទូរស័ព្ទដៃ iPhone X មួយគ្រឿងអ្នកដែលបានផុសរូបភាពមានឱកាសឈ្នះរង្វាន់ Apple Watch Series 3មួយគ្រឿងផងដែរជារៀងរាល់ខែយើងនឹងធ្វើការប្រគល់រង្វាន់ជូនអ្នកដែលបានផុសរឿងរ៉ាវដ៏មានមោទនភាពល្អជាងគេវីដេអូយើងនឹងធ្វើការប្រគល់រង្វាន់ជូននៅ GoPro New Hero មួយរង្វាន់សម្រាប់អ្នកដែលបានផុសរូបភាពយើងធ្វើការប្រគល់រង្វាន់ជូននៅ Speaker JBL មួយរង្វាន់ផងដែរសម្រាប់អ្នកដែលបានផុសវីដេអូឬក៏រូបភាពហើយមិនទទួលបានជ័យលាភីក៏មានអស់សង្ឃឹមកម្មវិធីរបស់យើងនឹងធ្វើការចាប់យករង្វាន់ Samsung U Flex ចំនួន5រង្វាន់ក្នុងមួយខែ